បងប្អូនខ្ញុំនេះនំមកខាងខ្ញុំហៅនំមកតែខាងបងប្អូនប្រហែលជាហៅថានំជៀលណាថ្ងៃនេះខ្ញុំធ្វើនំជៀលញ៉ាំ នំមកហ្នឹង នំមកឬកូនពុតហៅពីក្រៅមកថានំមកតែដុបសិតអស់ហើយតែខ្ញុំអត់ដឹងថាហូបកើតមិនកើតទេណាព្រោះតាំងពីភ្ជុំបិណ្ឌមកហើយមកឥឡូវវាមួយខែពីរខែវាដុបសិតចឹងតែខ្ញុំចិត្តមើលសិនថាខាងក្នុងហ្នឹងវានៅហូបបានអត់ណា បាត់បាត់ ដុបសិតអស់ហើយ តាមណា កូនកុំឲ្យប៉ះកាមេរ៉ាកូន ណាណា កុំឲ្យប៉ះកាមេរ៉ាទៅប៉ះកូននេះវ៉ៃ ណាអឺមកបានអីមកបានតាទៅតាំងនៅតែនងទី ទុកយូរពេកកូននេះផ្សិតវាចូលតាមប្រហោងប្រហោងសាច់នំអញ្ចឹងបានថានំមកនំជានេះធ្វើប្រយ័ត្នណាស់បើអ្នកធ្វើមិនស្រួលណាហើយអង្គមានលាយអង្គខ្សែអង្គអីទៅគឺវាឆាប់ខូចហើយនំខ្ញុំធ្វើអត់មានផ្សិតដល់ក្នុងអញ្ចឹងឯតែនំនេះមកផ្សិតចូលដល់រុនខាងក្នុងហើយនំនេះនៅហូបបានចិត្តតែអាផ្សិតនឹងចេញទៅណាវាអត់ខុសពីប្រភេទសាច់សាច់ មើលទូ អើយសាច់ ទូទូ សាច់អីបងប្អូនអាឃើញវីដេអូបរទេសហ្នឹងណាតែគេអើយមើលកូនវត្តជាប់កាមេរ៉ាហើយមកឈរខាងណានេះឈរខាងនេះ ទៅទៅទៅ និយាយទៅចិត្តចោលសឹងទាំងអស់ហ្នឹងបងប្អូនកូនវត្តចូលចិត្តហ្នឹងណានេះស្អាតចេះអានេះតែខាងនេះវាអត់ស្អាតទេខ្ញុំយកតែស្អាតស្អាតទេកុំឲ្យវាជូរព្រោះអាផ្សិតនេះជូរតែបងប្អូន តែនឹងអត់ជូអីជូតើ ផ្សិតនេះជូរ តែវាអត់ជូអីជូអត់ទេតែអូនចឹង បើម៉ាក់ថតកាមេរ៉ាម្នេះមិនឃើញនំនេះរឹងឲ្យបងប្អូនអើយវាច្រើនខែពេកឲ្យបងប្អូនតាំងពីភ្ជុំមកទល់ឡើយហើយនំនេះមិនមែននំខ្ញុំអ្នកធ្វើផ្ទាល់ទេគឺមីងគាត់ឲ្យមកឆ្នាំនេះអ្នកផ្ទះខ្ញុំគឺអត់មានធ្វើនំជៀលនំមុខហូបទេហើយអញ្ចឹងទៅនំនេះគឺអង្គគាត់អត់សុតអង្គលាយខ្សែអញ្ចឹងនំហ្នឹងវារឹងខ្លាំងណាស់អូនឥឡូវខ្ញុំចាប់ផ្ដើមចៀននំជៀលនំមុខណាប៉ុន្តែបងប្អូនខ្ញុំចាប់បង្ហាញចេះបងប្អូនរាល់ថ្ងៃនៅវៀតណាមនៅយួននិងវៀតណាមយួនឬក៏ប្រទេសជិតខាងយើងហ្នឹងគឺកំពុងតែ ចាប់បានប្រេងឆាคล้ายคล้ายច្រើនមែនតើអញ្ចឹងបងប្អូនណាបើចង់បានប្រេងឆាដែលអត់คล้ายคล้ายបងប្អូនយកផលិតផលនេះទៅបោះគេចំបោះគេបងប្អូនអត់คล้ายคล้ายហើយផ្សេងហ្នឹងបាច់ប្រើទេលោកអើយคล้ายคล้ายហើយសម្រាប់ប្រេងឆានេះអ្នកលើសជាតិស្ករលើសឈាមក៏ញ៉ាំបានដែរ វ៉ាវវ៉ាវ ខ្លាញ់ទុកឲ្យវាក្តៅវាអត់ខុសពីយើងជាតិម្ហូបចៀនត្រីអីទេណាដាក់ខ្លាញ់ឲ្យក្តៅសិនចាំដាក់នំចូលអញ្ចឹងវាអត់ស្អិតគ្នាអត់ស្អិតខ្ទះ ក៏បាននឹកឃើញកាលក្មេងៗកាលនៅតូចតូចកាលមានគោមានអីមើលចឹងណាបាននំនឹងឯងដុតភ្នក់គោព្រលឹមឡើងល្ងាអញ្ចឹងទៅអត់មួយទឹកទេល្ងាគឺរួញហើយរួញហ្នឹងគឺតអាំងភ្នក់ភ្លើងគោខ្ញុំនិយាយរឿងច្រើនតិចណាបងប្អូនអើយ បាត់ទៅមកទៅមកនេះទៅទៅបាត់ណា បងប្អូនអានំចាប់ផ្ដើមឆ្អិនណាណាចាឡើងក្រហមកលាតឡើងស្រួយតិចតិចហើយញ៉ាំញ៉ាំណា គេ ញ៉ាំស្រួល ទៅទៅទៅកាអើ ចូលតកាដាក់កូន ទៅទៅ អពឥឡូវនំឆ្អិនហើយមីងគាត់មកដល់ព្រៃមកដល់ខ្ទមខ្ញុំល្មមបញ្ញាមកចូលព្រៃដកផ្សិតឥឡូវញ៉ាំក្នុងព្រៃហ៎បងប្អូនបញ្ញាប់ជៀនឆ្អិនហើយបានថតញ៉ាំនៅខ្ទមទេកាន់យកមកថតនៅព្រៃបញ្ញាប់ដកផ្សិតហ៎ពួកកុំឲ្យមីងគាត់ចាំផ្លូវយូរអញ្ចឹងណាហឹមងំ និយាយទៅ បើចៀនអត់ស្រួយពេលត្រជាក់ទៅវារឹងរឹងហើយស្វិតនឹងបើចៀនអត់ស្រួយព្រោះអាស្រួយខ្ញុំញ៉ាំតាមផ្លូវមិញជិះម៉ូតូបដែរញ៉ាំបដែរអស់ហើយអញ្ចឹងនៅតែមួយដុំនេះអត់ដុំនេះប្រញាប់ហ៎មូយកមកអញ្ចឹងមិញល្អបានញ៉ាំទៅអត់អីហើយមានបងប្អូនក៏គាត់សួរខ្ញុំដែរថា មើលថ្មិញម៉ែអាវុធមមខំអីទៅក៏តំណងដែរប្រើថ្នាំដុសធ្មេញខ្ញុំខ្លះធ្វើវីដេអូមុនប្រាប់បងប្អូនហើយប្រើថ្នាំដុសធ្មេញមកអីអីមួយឆ្នាំជាងឯងខ្ញុំប្រើតាំងពីខែ8 2024តែដល់ធ្វើធ្មេញខ្ញុំរឹងមាំហឹម ខ្ញុំចាក់ញ៉ាំទៅណាទៅណា ហឹមចាស់មិញកូនមើលមិញកូនអូមូខំពាល់កូនอ่ะហឹមទៅហើបាក់ណាខាងណាខាងនេះមូខំកូនពុកក៏ប្រើថ្នាំដុសធ្មេញមកអីអីដែរខំគ្រប់គ្រប់មកហឹមហឹមហឹមគ្រប់គ្រាន់ អរគុណខ្ញុំបានខ្ញុំដើរផ្សាត់ bye bye កូន bye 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 សម្រាប់បងប្អូនដែលត្រូវការទឹកប្រឡាក់សាច់ប្រឡាក់លក្ខណៈគ្រួសារប្រឡាក់លក្ខណៈជាអាជីវកម្មធំធំបើកជាមុខរបររស់ស៊ីបងប្អូនកុំភ្លេចតាក់ទងមកម៉ែអាវុធម្ហូបស្រុកស្រែមានបោះដុំទឹកប្រឡាក់សាច់ណាទឹកប្រឡាក់សាច់រុងរឿងប្រឡាក់បានជ្រូកមាន់ទាមិនថាទាខ្មែរទាតៃវ៉ាន់កងានពិសេសជ្រូកខ្មែរជ្រូកកដោបងប្អូនបច្ចុប្បន្នទីផ្សារយើងគឺពេញនិយមមែនតែនខាងជ្រូកបងប្អូនអាចបញ្ចេះទឹកប្រឡាក់តាក់ទងមកខ្ញុំបានណា។